ថៃចាយប៉ុន្មានដើម្បីរៀបចំការប្រកួតរវាងកម្ពុជានិងប្រដាល់ប៉ាគីអៅនិងប៊ូខៅស្ថាប័នប្រដាល់សកលហ្វីលីពីនမ៉ានីប៉ាគីអៅនិងត្រូវតទល់គ្នាជាមួយកម្ពុជាអ្នកប្រដាល់របស់ថៃលោកប៊ូខៅបេនចាមីននៅលើសង្វៀនប្រកួតដែលនឹងប្រព្រឹត្តទៅនៅដើមឆ្នាំ2024បន្ទាប់ពីកម្ពុជាអ្នកប្រដាល់ទាំង២រូបបានប្រជុំមកដាក់ គ្នានៅឯសនថាគិពានិចកម្មไอสคอนសៀមនៅទីក្រុងបាងកកប្រទេសថៃរួចហើយកាលពីថ្ងៃទី21ខែកក្កដាឆ្នាំ2023កន្លងទៅបីផ្សព្វផ្សាយអំពីការប្រគំតន្ត្រីកក្រើករបស់ខ្លួនការប្រគំតម្រងសកលរវាងប៉ាគីស្ទាននិងប៊ូខៅត្រូវបានគេហៅថា The Might of Legend ហើយតាមការបញ្ជាក់របស់លោក Winny យុកប្រតិបត្តិក្រុមហ៊ុន Fresh Air Festival ដែលបង្កើតឲ្យមានព្រឹត្តិការណ៍នេះឡើងបង្ហើបថា ប្រកួតដ៏អស្ចារ្យនេះរៀបចំឡើងដោយចំណាយប្រាក់អស់ប្រមាណជា25លានដុល្លារក្នុងការប្រកួតធ្វើឡើងចំនួន6ទឹកក្នុងមួយទឹកមានរយៈពេល3នាទីពល ne ប្រដាល់ទាំងពីររូបនឹងប្រកួតនៅក្នុងប្រភេទទម្ងន់70គីឡូក្រាមការប្រកួតនេះនឹងអនុវត្តតាមច្បាប់ប្រដាល់អន្តរជាតិដែលត្រូវបានអនុម័តដោយក្រុមប្រឹក្សាប្រដាល់ពិភពលោក WBC ហើយថែមទាំងនឹងមានខ្សែក្រវាត់ WBC Legend សម្រាប់អ្នកឈ្នះបូករួមចំណូលក្នុងទឹកប្រាក់រង្វាន់ចំនួន30លានដុល្លារផងដែរ ទោះបីជាយ៉ាងណាក៏ដោយអ្នករៀបចំកម្មវិធីមិនបញ្ជាក់ថាការប្រគួតនេះនឹងត្រូវបានจัดទុកជាការប្រគួតអាជីពឬក៏ការប្រគួតកៅផ្លូវការខៃប៊ីស៊ិនម៉ាក់នោះទេដូច្នេះគេមិនអាចនិយាយបានថាតើវានឹងបង្ហាញនៅលើកំណត់ត្រាប្រគួតរបស់គម្ពូលអ្នកប្រដាល់ទាំងពីររូបនេះថាចាញ់ឬក៏ឈ្នះនោះទេទីកន្លែងប្រគួតកាលបរិឆេទជាក់លាក់រួមនឹងការផ្សាយបន្តផ្ទាល់នឹងត្រូវបានប្រកាសជូននៅពេលក្រោយគួរបញ្ជាក់ជូនថាចាប់តាំងពីឆ្នាំ1995មក បាគឺអាយុបច្ចុប្បន្នមានអាយុ44ឆ្នាំឆ្លងកាត់ការប្រកួតចំនួន72ដងឆ្នះ62ដងចាញ់8និងស្មើ2ដែលប្រដាល់ហ្វីលីពីននេះគឺជាកីឡាករប្រដាល់សកលដំបូងគេក្នុងប្រវត្តិសាស្ត្រដែលឈ្នះខ្សែក្រវាត់ពិភពលោកចំនួន12លើកលើ8ប្រភេទទម្ងន់ផ្សេងផ្សេងគ្នានិងជាកីឡាករតែម្នាក់គត់ដែលកាន់កាប់ជើងឯកពិភពលោកក្នុង4ទសវត្សគឺឆ្នាំ1990ឆ្នាំ2000ឆ្នាំ2010និងឆ្នាំ2020 ដោយឡែកប៊ូខៅឆ្លងកាត់ការប្រគួតចំនួន278ដងប្រគួតឈ្នះចំនួន240ដងចាញ់24និងស្មើ14កម្ពូលអ្នកប្រដាល់សេរីវ័យ41ឆ្នាំរូបនេះទទួលបានគេឈ្មោះលំបីរន្ទឺនិងចេញនិមិត្តរូបតំណាងឲ្យក្លាគរមួយថៃតាមរយៈការឈ្នះការប្រគួតប្រដាល់អន្តរជាតិដូចជា K1 World MAX 2004និងឆ្នាំ2006ជាដើមចាញ់ញាក់តែម្ដង ដើម្បីបានកម្ពូលអ្នកប្រដាល់ទាំងពីររូបប៉ះគ្នានៅលើទឹកដីថៃគឺត្រូវចំណាយប្រាក់រៀបចំរហូតដល់25លានដុល្លារនោះពិតជាមិនធម្មតាលើមិនធម្មតាតែម្ដងមិនដឹងថាព្រឹត្តិការណ៍នេះក៏ក្រើកយ៉ាងណានោះឡើយហើយពេលវេលាជាក់លាក់និងបង្ហាញជូននៅពេលក្រោយអរគុណច្រើនព្រមិត្តទាំងអស់គ្នាតេតោងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា